លោក Zelensky ថាកងកម្លាំងគំរាមកំពុងឆ្លងនចេញាត់វិធានការបន្តបន្ថែមទៀតទៅលើរុស្ស៊ីគណៈកំពុងផៃអ៊ុយក្រែនបន្តការវាយប្រហារសាយជាថ្មីនៅថ្ងៃអង្គារមិញនេះលោកប្រធានាធិបតីអ៊ុយក្រែនបានមានប្រសាសន៍ថាដំណាក់កាលមុខលើរុស្ស៊ីគឺមិនគ្របគ្រាន់ឲ្យប្រទេសនេះបញ្ឈប់ការឆ្លៀនពីនៅទេហើយលោកបានស្បុតថាកងកម្លាំងអ៊ុយក្រែននឹងຈັດវិធានការតបតបបន្ថែមទៀតទៅលើរុស្ស៊ី តាមប្រភពពីសារព័ត៌មានរយទើបានបន្តថាលោក சை លែនស្គីបានថ្លែងយ៉ាងដូចនេះនៅក្នុងសារវីដេអូថ្មីមួយហើយនៅក្នុងនោះលោកបានបន្ថែមថាច្បាស់ណាស់យើងបានមើលឃើញអំពីទឹះដៅដើម្បីដាក់សម្ពាធទៅលើរុស៊ីបន្ថែមទៀតហើយ ដើម្បីទប់ស្កាត់កំឲ្យចោលឆ្លៀនពៀនអាចអភិវឌ្ឍសម្បត្តិភាពបានបន្តハイពេលនេះលោកប្រធាននាយតាប៉ាដៃអ៊ុយក្រែនបានជួនដំណឹងល្អអំពីសមរភូមិជុំមុខដបព្រជាពរដ្ឋរបស់ខ្លួនស្របពេលដែលអ្នកនាំពាក្យអ៊ុយក្រែនបានបញ្ជាក់ថាក្រុមមួយចំនួនក្បាយទីក្រុងបាមុតត្រូវបានដំឡើងយកមកវិញដោយជោគជ័យយ៉ាងណាមិញនៅពេលទន្ទឹមគ្នានេះដែរមន្ត្រីអ៊ុយក្រែនបានរាយការណ៍ថារុស្ស៊ីបានបាក់ការវិប្រហារមកលើហេដ្ឋារចនាសម្ព័ន្ធកំពុងផែរបស់អ៊ុយក្រែននិងក្លៀងស្តុកអង្ករជាថ្មីទៀតហើយកាលពីម្សិលមិញនេះ មន so, so ្ត្រីអ៊ុក្រែនបានសង្កត់ធ្ងន់ថាមិនត្រឹមតែដំបន់អូដេសាទេដែលរងការវាយប្រហារដោយទររបស់រុស្ស៊ីសូម្បីតែដំបន់មីនកូឡេវនិងខើសាន់ជីដាមក៏មានអាគីននិងក្លាំងជាច្រើនកន្លែងរងការខូចខាតផងដែរសូមរំលឹកថានៅប៉ុន្មានសប្តាហ៍ចុងក្រោយនេះរដ្ឋាភិបាលគីវបានបង្កើនការវាយប្រហារជាហូហែមកលើរុស្ស៊ីជាពិសេសលើដំបន់គ្រីមៀកណាក់អ៊ុក្រែនបានប្រកាសអំពីជោគជ័យក្នុងការដំដាមបានភូមិស្រុកមួយចំនួនមួយវិញអំឡុងការវាយបោកត្រង់ទីធំដែលចាប់ផ្ដើមតាំងពីខែមិថុនាមក